បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះសួនបន្លែតូចមួយលក្ខណៈគ្រួសារបានដាំជាង1ខែបងប្អូនចាប់ផ្ដើមបង្កើតសួនហ្នឹងអញ្ចឹងដំណាំដែលមាននៅក្នុងហ្នឹងបាទមានចម្រុះមានដំណាំផងមានផ្កាផងហើយយើងមើលមកដុំនេះសិននេះស្ដែកគួរបាទចាប់ផ្ដើមបោះតងចេញផ្កាគេចុងផ្កាខ្ញុំមិនបងប្អូនចិត្តបានផ្លែហើយនៅផ្កាបងប្អូនបាទមកជួហ្នឹងទៅដល់មុខបាទនេះទ្រឹងស្ដែកម៉ាក់គាត់ធ្វើទ្រឹងរបៀបបុរាណគឺយកចុងឈើហ្នឹងបាទចុងស្វាយហ្នឹងយកមកដោតវាទៅឈើទៅដើម្បីឲ្យវាតោងឡើងបងប្អូនបាទឃើញថាល្អរបស់គាត់ដែរគាត់ថែទាំបានល្អទាំងស្មៅទាំងជីហ្នឹងបាទគាត់ជីធម្មជាតិមកបងប្អូនជី3ទិញមកបងប្អូនអើយខ្ញុំមកពីធ្វើការមួយជើងដាក់គាត់ពីបេរហូតចឹងគាត់ដាក់ជាប្រចាំហើយនេះបន្លែដែលដាំសារមុនហ្នឹងមិនដឹងថាមានបន្លែធំហ្នឹងគឺយ៉ាងដកហូបអមម្សៅដាំសារថ្មីទៀតតែវាអត់សូវល្អដោយសារតែភ្លៀងខ្លាំងចុងដៃហ្នឹងវាធ្វើឲ្យដីវាតោងបងប្អូនដីវាតោងកូនបន្លែហ្នឹងអញ្ចឹងវាអត់សូវល្អទេហើយមានខ្យងភ្នំហ្នឹងមកស៊ីទៀតជប់ឡើងហ្នឹងអញ្ចឹងតើដើរចាប់វាខ្យងភ្នំមិននេះអស់ហើយនេះជាដំណាំទ្រើងមកចន្លោះនេះទៀតបាទមានតាំងពីឃ្លោកបានមកវល់ពីវល់ដែរអណ្ដូងជ្រុងតសក់អីហ្នឹងបងចម្រុះជាមួយផ្កាស្បៃរឿងហើយបាទណាំវាចូលគ្នាទៅនេះកូនវិញប៉ោះគាត់ទៅបដោតាមក្រោយទៀតធំតិចយើងនឹងគាត់ដាក់ដាំបន្តទៀតហ្នឹងនេះជីងវងណាកងស្ងោជ្រក់អីណាតែមន់គាត់តែមន់ស្ងោជ្រក់ហ្មងបងមកនៅមកវនេះជីងវងនេះជីណាជីងកាងចាប់ផ្ដើមឡើងតិចឯងជីពលត្រីជីសាំងហុំឬក៏ជីបងទាកូនបន្តទៀតនេះផ្ទីបាន100បងប្អូនសោផ្ទីនេះយើងបានយូរជាងគេនៅសារតែជាកាត់ទៅវាជារស់ថ្មីបងប្អូនផ្ទី100តកួននេះដំណាំថ្មីបាទនេះបងប្អូនមកទ្រើងនេះទៀតមានម្រះមានអនោងមានអីជាមួយគ្នាហ្នឹងបងប្អូនថ្ងៃមុនស្លកោត្រួយម្រះដាក់បានត្រួយម្រះបាទមិនត្រួយម្រះតែមួយមុខបងប្អូនបន្លែមានច្រើនណាស់សពមុខនេះមានផ្ទីមានស្លឹកបាសមានមរុំមានខ្នោខ្ចីអីបាទមកចាប់សពគ្រប់មកក៏បន្លែបងប្អូនមិនបាច់ចាំទិញគេទេស្លកោមានច្រើនជ្រុលនោះការជក់រក់បានមកដើមណាបានធ្វើពូជណានេះដើមមកកាក់ផ្កាផ្ទះបាយនៅខាងក្រោយហើយកំពុងតែបរិចបន្តទៀតបងប្អូនដាំបន្តទៀតដីនេះខ្ជួរហើយពិសាដែលភ្លៀងពេកយកធ្វើអីវាកើតអញ្ចឹងទុកចោលទៅវាជាតែភ្លៀងទៅវាដុះស្មៅវិញទៅត្រឡប់បានសាមថ្ងៃហ្នឹងឲ្យលើករងមក8រងលើករងហាលដីវាសិនចាំយើងយកនោះជ្រោយវាម្សាទៀតហើយដាក់ជីផេះកាមនឹងពីលើទៅហើយយើងលាយជាមួយជីស្រីរៀងជីអាចលេនអីបន្តទៀតបងប្អូនបានដាក់ពីលើដើម្បីយើងដាំឈើបន្តហើយមុននេះទិញកូនតបែកដាំនេះបានមកជួណាបងប្អូនតទៅនោះដល់នេះសកូនតបែកបងប្អូនមានតបែកក្រហមតបែករូប៊ីតបែកជួយហ្នឹងបងប្អូនចឹងបាន
មកជួបណ្ណាមិនតន់ដល់ដល់ចុងខាងលបងខាងនោះហើយនៅបានប្រហែលជា5 6ដើមទៀតមិនដល់លបងមកជួបដាំតបៃបានប្រហែលជា7 20ដើមមកជួវាអញ្ចឹងនេះយើងត្រៀមបន្តមកក៏ភ្លៀងដីវាដក់ទឹកមិនទាន់នឹងស្ងួតផងភ្លៀងសំអញទាំងខ្លាំងណាស់ហើយខ្ញុំចេះតែលើករងទៅដើម្បីឲ្យពេលខ្ញុំលពលអីចឹងម៉ាក់គាត់ធ្វើបដាបាទមិនចង់ឲ្យម៉ាក់គាត់ធ្វើដែរទេបងប្អូនហើយប៉ុន្តែគាត់នេះគាត់នៅអត់សុខហើយយើងមិនធ្វើមិនលើករងមិនធ្វើអីគាត់យើងខឹងអន់ចិត្តដែរអញ្ចឹងគាត់ថាធ្វើទៅបានដូចគាត់ហាត់ប្រាណហាត់អីដែរចឹងគាត់ធ្វើទៅមានអីគាត់ដាំតែគាត់ធ្វើស្មៅអីចឹងទៅដេញមកគាត់ចឹងទៅឲ្យខ្ញុំទៅនេះពីការងារខ្ញុំជួយគាត់ចឹងដែរបងប្អូនណាខ្ញុំដើមសៅម៉ៅដាំថ្ងៃមុននេះបងប្អូនបាទល្អដែរបាទវានឹងល្អដើមត្រេនធំតែបាន2ដើមហ្នឹងទុកសិនដាក់សៅម៉ៅតបែកប្រងដាក់ពត្រាដាក់មកកាក់ដាក់ខ្នោដាក់គ្រឿងម្ជូរចឹងបងប្អូនគ្រឿងម្ជូរញ៉ាំអស់ស្រួលលក់ឲ្យអ្នកលក់ម្ជូរបងប្អូនចេញចែកលេងបងប្អូនឲ្យតែបានហូបសិនទៅឡើយរងឯនេះបាទមកហូបបន្លែមកហូបគឺមិនបាច់ទិញគេទេបាទទិញគេទេបន្លែគឺទិញតែត្រីម៉ាក់គាត់ចូលចិត្តត្រីស្រែត្រីល្អិតហ្នឹងកូនខ្ញុំអត់ចូលចិត្តតែសាច់ចឹងហូបគ្នាចឹងមានមួយមុខសាច់មួយមុខត្រីអញ្ចឹងទៅបងប្អូនអរគុណច្រើនបងប្អូនចំពោះការតាមដានអរគុណច្រើនជម្រាបលា